ជាបន្តទៅទៀតនេះខ្ញុំបាទសូមអានជូននៅសមាជិកគូមិត្តភាពកម្ពុជាថៃគូទី4ដូចតទៅបង្គុលក្រហមអស់លោកលោកស្រីអ្នកនាងកញ្ញាសូមណែនាំដឹងបង្ហាញឲ្យស្គាល់ក្លាកកដែលមកពីខេត្តប៉ៃលិនអូណយរីឯបង្គុលខៀវគេស្លៀកខោពណ៌ខៀវអស់លោកលោកស្រីនាងកញ្ញាសូមណែនាំឲ្យស្គាល់អ្នកប្រដាល់ដែលមកពីខតខេត្តខនកេតព្រះរាជាណាចក្រថៃសែងភេតសូហ្វីសាប់ថ្ងៃនេះគេបាន6ពិន្ទុដែរបាទតែទោះយ៉ាងណាក៏ត្រូវប្រកួតដែរថ្ងៃនេះគឺគេប្រកួតលក្ខណៈមិត្តភាពអន្តរជាតិជាមួយនឹងសែនភេកនឹងឯងអញ្ចឹងជម្រាបបងប្អូនឲ្យដឹងបាទទោះបីតែបាន3ពិន្ទុក៏វងណយมันមានកន្លែងនៅវគ្គពាក់កណ្ដាលប្រៃប្រោះដែរបាទបាទហើយសម្រាប់គូក្រោយលេខ1ក្នុងពូលប៉ះនឹងលេខ1ក្នុងពូលដូចគ្នាបាទលេខ1ពូ A ប៉ះជាមួយនឹងលេខ1ពូ B ហើយបាទគឺនីសភីប៉ះជាមួយនឹងវត្តឆារ៉ាលេគូក្រោយបាទចុះក្រោយមើលត្រៀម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 គូអន្តរជាតិដណ្ដើមសេះក្បាត់2ក្រុមហ៊ុនស្រាបៀលីយ៉ូទឹកទី1 Round 1 Round 1បាទចាំមើលការសន្យារបស់វងណយអត់ខ្វល់អ្វីទាំងអស់ដឹងតវ៉ៃតើពិតប្រកបឬមិនពិតប្រកបពេលបន្តិចទៀតនេះបងប្អូនទស្សនិកជនទាំងតាមកែឋានទាំងនៅទីនេះនឹងបានដឹងថាវងណយវ៉ៃឬមិនវ៉ៃក្នុងពេលបន្តិចទៀតបាទទោះបីមិនបានបន្ទុទៅឡើងវគ្គពាក់កណ្ដាលតែប្រកបដោយវងណយសម្រេចចិត្តថាត្រូវតែវ៉ៃដើម្បីទស្សនិកជនគ្រប់គ្រងរបស់គេណៃស្ទូចោយាវាយស្ដាំតែអត់ត្រូវទេបាទតែបង្គោលខៀវបាទសែងភេទសែងភេទធាក់មកជឿចោលធាក់ទៀតសែងភេទមិនឲ្យវងណយចូលចិត្តវងណយវាយស្ដាំម្ដាយវាយស្ដាំទៀតវងណយគាត់វងណយវាយទៀតសែងភេទអាយ៉ាបាត់កាយមួយអាយ៉ាអាយ៉ាធាក់មកជឿទៀតសែងភេទវងណយដល់ជឿចាចូលវាយស្ដាំវាយស្ដាំដងសែងភេទទូចោយ៉ាបាត់ជង្គង់របស់សែងភេទគាត់ជឿក្រៅរបស់សែងភេទវងណយវាយជួយស្ដាំបាត់ពីដៃដើរចូលខុសទៅម្ដងដល់តែវាយហើយវាយលើវាយក្រោមរបស់វងណយវាយលើវាយក្រោមវាយរបស់វងណយវាយសងវិញហើយសែងភេទតែបាត់ហើយហើយវងណយទៅតាមចូលវាយបាត់កាយមួយរបស់វងណយចាប់ជាប់របស់សែងភេទឡាយជង្គង់រៀងខ្លួនមួយពីរមួយពីរបាទលោកអាចារ្យកដាលោកទេពស៊ីវថានៅជាក្នុងការប្រកួតដល់ការប្រកួតរៀនវាយស្ដាំម្ដាយរបស់វងណយគាត់វែងជើងរបស់សែងភេទសែងភេទចូលវងណយវាយស្ដាំម្ដាយទៀតសែងភេទវាយសងវងណយបង្កាយស្ដាំអាយ៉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 ាអត់អីទេអត់បញ្ហាទេវងណយទៅនៅដាក់ដើរចូលវងណយថាវាយគឺមិនបាយហើយមិនខ្វល់ទេមិនតាមបន្ទូលក៏ត្រូវរវាយដែរនេះគឺជាដឹកចិត្តរបស់វងណយបាទអត់បញ្ហាទេសពតសើបាទនៅទឹកចិត្តមោះមុតរបស់កីឡាករវងណយបាត់កែងមួយរបស់វងណយបាត់កែងសងមួយរបស់សៃបេតវងណយឡើងជង្គង់សៃបេតឡើងជង្គង់សងបាទលោកអញ
ញែកបន្តិចបងកដាសង្ឃៀមជួនជាបន្តនេះដាក់ចូលលោកណៃសែងពេលនិយាយចាញ់អត់ឲ្យលោកណៃដាក់ចូលបាត់កែមួយទៀតរបស់លោកណៃអាយ៉ាឡាយទៅរបស់លោកណៃពីទងទងជាប់ពួររិញលោកអាញាកដាញែកដាក់ចូលអាយ៉ាគាត់ក្រោមរកច្រានដួងចាប់ទី1គូអន្តរជាតិដណ្ដើមខ្សែក្បាត់2ក្រុមហ៊ុនស្រាបៀរលីវទឹកទី2 Round 2បាទទឹកទី2 Round 2រវាងវងណយជាមួយនឹងសែងភេទបាទមិត្តភាពអន្តរជាតិទេបាទគោះកាយពីវងណយកម្មវិធីទឹកមូលបានឧបត្ថម្ភខ្ញុំផ្ដាច់មុខពីក្រុមហ៊ុនស្រាបៀរលីវបាទក៏សូមបញ្ញារូបភាពទាំងស្រុងនៃការប្រកួតប្រដាល់មិត្តភាពនេះរបស់សាធិទូទួលបយ័នជូនទៅបងប្រុសបាទអុយប៊ុនទៀងមកចាក់ការ៉ាឡានលៀងឡានសុកសានបាទទស្សនាកំសាន្តផងដែរនៅចុងសប្តាហ៍ថ្ងៃអាទិត្យនេះបាទពេញចិត្តណាស់ប្រដាល់បយ័នបាទបងប្រុសអុយប៊ុនទៀងបាទឥឡូវបន្តការប្រកួតទៀតបាទសម្រាប់តាមពីទឹកទី1បាទគូនេះបាទវងណយគេបដូរទៅបីมันបានឡើងកាពាក់កដាផ្ដាច់ព្រាត់ក៏បាទបដូរទៅមិនយកជ័យជំនះសិនបាទស្ដារកិត្តិយសវិញបាទចាញ់រហូតហើយបាទបីប្រកួតវងណយប្រកួតខ្សែក្បាត់បាទចាញ់រហូតចាំមើលថ្ងៃនេះគេប្រកួតមិត្តភាពទេប៉ុន្តែគេយកឈ្នះកុំរង3ពិន្ទុស្វ័យប្រវត្តិហើយបាទចាំមើលគេស្ដារបានទេថ្ងៃនេះវាប៉ះជាមួយនឹងសែនភេទហើយណាអញ្ញាកដាចាប់បបាយហើយគឺលោកទេពស៊ីវថាអាស្ដាំរបស់សែនភេទវងណយសែនភេទធាក់ឆ្វេងនេះចូលកដាប់ដៃស្ដាំមួយរបស់វងណយជង្គង់ស្ដាំជង្គង់ស្ដាំពីដែរណាមិនសូវលេងជង្គង់ដូចគ្នាបាទជង្គង់មិនសូវស្មាត់ទេតែកដាប់កាយកដាប់ដៃឲ្យកែងបាទច្រើនទៅទៀតហើយសែនភេទទាត់ក្រោមទាត់ឆ្វេងវងណយកដាប់ដៃស្ដាំចាប់កាច់ជង្គង់ស្ដាំមួយជង្គង់សងពីសែនភេទបាទទឹកទី2ពេលវេលានៅវែងគួរសមដែរបាទនាទីជាងធាក់មកជើងស្ដាំវងណយវាយដងខ្លួនវាយកដាប់ដៃស្ដាំជោបទៅមុខរបស់សែនភេទកែងបាទទប់រួចម្ដងទេបាទទឹកទី2នេះសង្ស័យអាទប់រួចទេបាទវងណយបដូរដែរអាវងណយនេះសុំដសារថាទូបីប្រកួតចាញ់មិនដល់ទះសនិកជនទៅពេញចិត្តនៅតែគ្រប់ត្រវងណយបាទអេបាទមានមុនស្នែមែនតើវងណយអ្នកបដាកែប៉ៃលិនស្ដាំមកដៃសែនភេទចូលទៅទៀតហើយកែងវងណយអួយអត់ចំទេសែនភេទមកទៅដូចជាដូចចង់យ៉ាប់អស់វងណយដែរគាត់ថាអ្វីៗមើលមិនឃើញទេបាទតែប្រផេះមកប្រផ្លិតគឺអាចសន្លប់គ្រប់ពេលបាទអាស្ដាំសែនភេទចូលជង្គង់ស្ដាំវងណយកណ្ដាប់ដៃស្ដាំជង្គង់ស្ដាំវងណយកែងអត់បានចំគោដៅទេធាក់ចេញសែនភេទធាក់ធាក់អត់ឲ្យវងណយចូលវងណយចូលវាយស្ដាំអូកណ្ដាប់ដៃស្ដាំបោះចូលពោះទឹករបស់សែនភេទទៅទៀតហើយចាត់អោបជង្គង់ស្ដាំជង្គង់សងបាទអញ្ញាកដាបំបីដែរទឹកទី2បាញ់ចប់បាទហើយវាអញ្ចឹងរួចបាត់2ក្រុមហ៊ុនស្រាបៀរលីវទឹកទី3 Round 3បាទទឹកទី3ទៅហើយសម្រាប់កីឡាករទាំងពីរ
បាទធាក់មួយជើងរបស់សែងភេទនិយាយស្ដាប់កោះកែឆ្វេងស្ដាប់របស់វងដ ாய் កោះកែមួយទៀតរបស់វងដ ாய் ឡាយជង្គង់របស់សែងភេទធាក់មួយជើងរបស់សែងភេទបាទតាមមួយជើងរបស់សែងភេទនិយាយស្ដាប់ម្ដាយកោះកែមួយទៀតរបស់វងដ ாய் បាទពេលគ្នាមកប្រើមកប្រើបាទយ៉ាងមិនដែរអាយ៉ាតោងជាប់របស់សែងភេទឡាយជង្គង់របស់សែងភេទជាប់ពួររិញលោកអាញាកាញ៉េតដាក់ទី3សែងភេទស្ទូចោលអាយ៉ាបាត់កាយរៀងខ្លួនឡាយជង្គង់របស់សែងភេទឡាយជង្គង់វងណ້ອຍទាស់ជើងឡាយជង្គង់សែងភេទស្ដាំលោកអាញាកាញ៉េអាឡូអាញាកាប្រឡោវាយកំប៉ែក្រោយ2ដងហើយបាត់ទៅក្លាកោវងណ້ອຍបាទតែពេលតតក្រោមជាតិកៅជើងឲ្យដួលវងណ້ອຍចូលបោះជង្គង់ទៅលើវងណ້ອຍសាញ់ភេទឡាយជង្គង់វងណ້ອຍឡាយជង្គង់សាញ់ភេទអាយ៉ាចាប់កាច់ដួលបាទនៅមានកម្លាំងដែរទឹកទី3វងណ້ອຍដើរចូលវងណ້ອຍនៅទៅឈៀងជើងដើរចូលរហូតសាញ់ភេទថយបាត់កែងមួយរបស់វងណ້ອຍល្អមែនតើអត់បែកទេឡាយជង្គង់ឡាយជង្គង់រៀងខ្លួនលោកអាញាក្រាញ៉េបាទចិត្តជាអ្នកកាឡាចិត្តជាអ្នកប្រយុទ្ធបាទកូនអ្នកឆ្លងដែរសូម្បីតែសាក់រូបខ្នងក៏នេះដែរក្រុងបៃលិនមកពីខេត្តបៃលិនវងណ້ອຍនៅណាក៏ស្គាល់ដែរអាយដលចាណាស់ឡាយជង្គង់របស់វងណ້ອຍឡាយជង្គង់របស់សាញ់ភេទឡាយជង្គង់វងណ້ອຍចាប់ដាច់គ្នាឡាយជង្គង់របស់វងណ້ອຍសងជាប់ពួររិញលោកអាញាក្រាញ៉េកាត់គូទៀតឌូចោប៉ែងជើងអត់ដួលវងណ້ອຍចាប់ជាប់ឡាយជង្គង់រៀងខ្លួនឡាយជង្គង់របស់វងណ້ອຍសាញ់ភេទជីយមរើឡាយជង្គង់របស់វងណ້ອຍទៀតចាប់កាច់ប៉ែខ្នងលោកកញ្ញាករាញេគូជាបន្តទៀតឌូចោឌូចោពីឯស្ដាំម្ដាយរបស់វងណ້ອຍល្អមែនទែនឡាយជង្គង់របស់វងណ້ອຍឡាយជង្គង់សាញ់ភេទពីក្រៅពីជង្គង់ទួនទួនចប់ពួររិញលោកអាញាក្រាញេទៀតមកកដាសងមានប្រកួតជាបន្តដល់ចូលដល់ខ្សែភេទធាក់វាយស្ដាំម្ដាយរបស់វងណ້ອຍបុកកែងមុខក្បាលឆ្វេងមួយរបស់វងណ້ອຍបែកក្រងទៀតលោកអាញាក្រាញេដល់កៅពួររិញចូលចូលទាត់ឆ្វេងរបស់ខ្សែភេទខ្សែភេទធាក់មួយរៀតវងណ້ອຍវាយអត់ដល់ដាចូលវងណ້ອຍជាយាមវាយស្ដាំមកដល់សែងភេទធាក់ស្ដាំទប់មួយអត់ឲ្យវងណ້ອຍចូលគៀកចៃអាចាប់ទឹកទី3បានឲ្យទឹកចេញក្រៅគូអន្តរជាតិដណ្ដើមសៃកបាត់2ក្រុមហ៊ុនស្រាបៀលីវទឹកទី4 Round 4បាទទឹកទី4ដែរវងណ້ອຍមួយនឹងក្លាកោសេងភេទបាទសោថាវិស៊ីហ៍យ៉ាពីស្ដាមដែររបស់វងណ້ອຍកោះកែងអត់បានកោះកែងមួយទៀតរបស់វងណ້ອຍឡើងជួងរបស់វងណ້ອຍបាត់កែងមួយរបស់វងណ້ອຍពុកកែងមួយទៀតរបស់វងណ້ອຍបាត់កែងអូយអូយ1រយរៀបរយបាត់ហើយ3 4 5 6បាទងើបមកវិញបានខាងរបស់គេមែនបន្តការប្រកួតបាទវងណ້ອຍដូចជាមានកម្លាំងចិត្តហើយបាទហើយចូល
បងកាយយកអីយ៉ាងម៉េចដែរអីហ่าបងកាយជួយស្ដាប់ជួយដល់របស់កាយមកដល់មួយពីរបងកាយមកក្បាលអើយ1 2 3ប្រាប់ហើយថាមកក្បាលឯងមកដល់ដាក់ទៅហើយហើយមិនបានបន្ទូកក៏ហើយបានបន្ទូកក៏ហើយដែរសម្រាប់បងប្អូនទស្សនិកជនគាត់ត្រយហ៎អូសានពេលនេះជាយើងងើបមកដែរអើព្រួយសូមទៅសាប្រកួតងងណៃបាទល្អបាទចំក្រោយបាទអេស្នាក៏ឌីមកវិញសំឡេងគ្រប់ត្រូវវងណៃមកនេះបាទវងណៃនៅតែវងណៃដែរបាទសូមទៅសាបាទដូចគាត់ដាច់ញាចិត្តមិនខុសមែនបាទយីអូនវងណយអូយណាស់តាអាយដលវងណយជាច្រើនបងគល់ក្រហមកីឡាករវងណយទទួលជ័យជំនះលើកីឡាករថៃដោយកីឡាករថៃសន្លប់ក្នុងទឹកទី4